ម្ដាយមីងយកក្មួយស្រីបង្កើតអាយុ13ឆ្នាំយកទៅលក់ឲ្យគេរំលោភក្នុងតម្លៃ1500ដុល្លារសហរដ្ឋអាមេរិកបាទជាមជ្ឈបាទចាកំឡុងនគរបាលរបស់ការិយាល័យប្រឆាំងការជួញដុំមនុស្សនិងការពារអនីតិជនដឹកនាំដោយលោកកៅធាការពីរសៀលថ្ងៃម្សិលមិញបានខាត់ខ្លួនជនសង្ស័យប្រុសស្រីបានចំនួន2នាក់ទីកន្លែង2ផ្សេងគ្នាក្នុងទឹកដីខណ្ឌសៃកែវនិងទឹកដីខណ្ឌជ្រោយចង្វាក្រោយពីមានពាក្យបណ្ដឹងពាក់ព័ន្ធការជួញដូរក្មួយស្រីបង្កើតរបស់ខ្លួនឯងយកទៅឲ្យគេរួមភេទក្នុងតម្លៃ1500ដុល្លារសហរដ្ឋអាមេរិកស្ត្រីជាជនសង្ស័យដែលត្រូវជាម្ដាយមីងរបស់ក្មេងរងគ្រោះនោះមានឈ្មោះជាស្រស់អាយុ32ឆ្នាំមុខរបស់មេផ្ទះស្នាក់នៅផ្ទះលេខ67 ECO ផ្លូវជាតិលេខ5ភូមិ3ក្រុង5សង្កាត់ច្រាំងចម្រេះ1ខណ្ឌឫស្សីកែវចំណែកជនសង្ស័យម្នាក់ទៀតដែលជាអ្នករំលោភលើកុមារីរងគ្រោះនោះមានឈ្មោះឈិនឆៃលីភេទប្រុសអាយុ36ឆ្នាំមុខរបរជាមេការសំណង់ហើយត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានកាលពីវេលាម៉ោង5និង10នាទីល្ងាចថ្ងៃទី3ខែសីហានៅចំណុចការដ្ឋានសំណង់ស្ថិតក្នុងភូមិចាមសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាលោកកៅធាប្រធានការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានបញ្ជាក់ថាកុមារីរងគ្រោះឈ្មោះជូណូវអាយុ13ឆ្នាំលោកថាមុននឹងឈានទៅដល់ការបង្ក្រាបនិងចាប់ឃាត់ខ្លួនជនប្រុសស្រីទាំងពីរនាក់ខាងលើនេះគឺកុមារីរងគ្រោះបានមកដាក់ពាក្យបណ្ដឹងនៅការិយាល័យរបស់លោកថាខ្លួនគេត្រូវបានម្ដាយមីងបង្កើតយកទៅលក់ឲ្យបរិសចំណាស់ម្នាក់រំលោភនិងបានចាប់នាងចងច្រវាក់មិនឲ្យទៅណាឡើយប៉ុន្តែនាងព្យាយាមស្រាយច្រវាក់នោះបានទៅមកប្តឹងសមត្ថកិច្ចឲ្យជួយរូបនាងទៅលោកបានចាត់កម្លាំងឲ្យចោះធ្វើការបង្ក្រាបនិងតាមចាប់ឃាត់ខ្លួនជនសង្ស័យទាំងពីរនាក់នេះតែម្ដងលោកបានបន្តថាក្មេងស្រីរងគ្រោះត្រូវបានមន្ត្រីសង្គមកិច្ចរាជធានីភ្នំពេញទទួលយកទៅអប់រំនិងបណ្ដុះបណ្ដាលហើយបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់កំពុងត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្ននៅការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនដើម្បីធ្វើការសាកសួរបន្ថែមនិងឈានទៅរកចាប់ខ្លួនអ្នកផ្សំគំនិតដែលបានឃុំដាក់ច្រវាក់ជើងកុមារីរងគ្រោះដើម្បីចាប់យកជននោះមកផ្ដន់ទោសតាមផ្លូវច្បាប់បាទខ្ញុំឃើញថាខុសខើមែនតើបាទកញ្ញារាំងសីចំពោះករណីនេះហើយបើសិនជារកឃើញមែនសង្ឃឹមថានឹងមានការផ្ដន់ទោសបើសមចំពោះជនដែលបង្កនៅរឿងដ៏អាក្រក់នេះហើយក៏ជាសារមួយគំរូសម្រាប់ជនផ្សេងទៀតដែលចង់ធ្វើរឿងនេះសង្ឃឹមថាគាត់នឹងមានការភ្ញាក់រលឹកចាម្ដាយមីងខ្លួនឯងចាខ្មួយខ្លួនឯងបកើតទៅណាបាទពាក់ព័ន្ធទៅនឹងការជួញដូរមនុស្សនេះអញ្ចឹងយើងរងចាំមើលបន្តទៀតណាយើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះបន្តទៀតថាតើមានការដាក់ទោសទណ្ឌយ៉ាងម៉េចបាទចំពោះជននេះ